ចាខ្ញុំជាអតីតយោធាពីដើមមកហើយអញ្ចឹងខ្ញុំបានសម្ងៃខ្ញុំរស់ក៏ដោយសារសន្តិភាពបានសម្ដេចដែលជួគាត់ក៏សាងអភិវឌ្ឍបានមកប៉ុណ្ណឹងអញ្ចឹងខ្ញុំគ្រប់គ្រងទាំងស្រុងនៅឯរំហ៊ុនម៉ាណែតគាត់អាចទទួលវិញបន្តដោយសមត្ថភាពគាត់អាចទទួលនឹងអាចការពារសន្តិភាពឲ្យយើងបានតទៅថ្ងៃមុខទៀតចាខ្ញុំធ្លាប់ហែលក្នុងដំណាក់កាលទាំង 4 នេះគឺខ្ញុំមិនចង់ឲ្យមានសង្គ្រាមទៀតទេដែលមានសម្ដេចដែ
ហើយបើជាប្រវត្តិក្នុងរងទុកលំបាកវេទនាណាអញ្ចឹងឯងដែរសារដែរសម្ដេចមកហើយឲ្យធ្វើឲ្យពួកស្រីភិក្ខុទាំងអស់ចូលរួមរំសាមគ្នាដើម្បីកសាងប្រទេសជាតិទៅអនាគតល្អខ្ញុំមិនចង់ឲ្យមានសង្គ្រាមទេអញ្ចឹងខ្ញុំយល់ឃើញថាសម្ដេចលោកធ្វើអ្វីៗទាំងអស់ដើម្បីប្រជារាស្ត្រប្រជាជនទាំងអស់ហើយខ្ញុំសូមអរគុណសម្ដេចតេជោបាទនិយាយពីអារម្មណ៍ខ្ញុំវិញហ្នឹងគឺខ្ញុំសប្បាយចិត្តនឹងឲ្យកូនគាត់
lăng cọt nên chúng mình nấp chân cầu bàn tay nhưng trong bàn hạ bực quạt bàn ở con quạt lớn nên bị lo buồn được mềm hay chỉ biết xét đây chả bị đam vậy ta sắp chơi chú mình sang ai bị cô thế nhưng chưa chẹn nè lừa dòng ai đặt đom bật đất hôn mà nay để có đặt nòng bật tê và cứ ai miên ca áp vào tầm mục chia bắt to bắt to hay sóc tròn tiếp nên ăn miên băng như ấy đôi môn gì đấy bị chọc mong